អត់ទេសភាពសក់ស្រែបងប្អូនមើលមើលតែបងប្អូនបាទទៅធៀបសក់ស្រែខែនេះធ្លាក់ភ្លៀងខ្លាំងហើយខែណាក្តៅក្តៅមែនទែនក្បាលរស់នៅសក់ខ្មែរយើងនៅភាគខាងលិចនៃប្រទេសកម្ពុជានៅសក់ខ្មែរយើងហ្នឹងគឺវាអាកាសវាត្រជាក់ជាងខែដតីវាដូចនៅទីក្រុងភ្នំពេញទេបើនៅទីក្រុងភ្នំពេញខ្ញុំធ្លាប់នៅ10ឆ្នាំគឺមហាក្តៅហើយនៅក្នុងផ្ទះជួលហើយនៅជុំវិលផ្ទះជួលហ្នឹងគឺមានផ្ទះថ្មប៉ាត់ជំនាញទៀតអត់មានងាយខ្យល់មកចូលមកដល់ទេមានតែខ្យល់ពុលខ្យល់ឡានខ្យល់ម៉ូតូមនុស្សវាយវាយវាក់ប្របាក់រស់នៅណាអត់ដូចនៅសុកស្រែគឺធម្មជាតិស្រស់ថ្លាគ្រប់យ៉ាងខ្ញុំចូលចិត្តរស់នៅសុកស្រែជាងបាទសុបាយរឿងហើយបាទឥឡូវនេះភ្លៀងយ៉ាងខ្លាំងមិញហ្នឹងបាទធម្មជាតិស្រស់ថ្លាបាទ